សួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបថ្មីមួយបង្ហាញដល់អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបញ៉ាំមីសូនេះគឺបន្លែរបស់យើងមានម្ទេសស្ពៃក្តោបជាមួយនឹងផាត់គ្រប់មុខការ៉ុតបាយប៉ោះនេះគឺខ្ទឹមបារាំងនេះគឺជីឆាយក្រូចឆ្មាបន្ទាប់មកនេះគ្រឿងសមុទ្រមានបង្គាហើយនិងមឹកជាមួយនឹងសាឡាត់ហើយចុងក្រោយនេះគឺមីសូអូខេមកយើងទៅមើលពីរបៀបធ្វើទាំងអស់គ្នាណាដំបូងយើងដាក់ជាមួយនឹងម្ទេសក៏នេះគឺអាស្រ័យលើយើងចង់ផ្អែមឬដាក់លេងផ្អែមតិចទៅជាមួយនឹងប៊ីចេងនេះគឺទឹកត្រីបន្ទាប់មកយើងច្របាច់វាជាមួយនឹងក្រូចឆ្មាយកមកជូរអែមល្មមបន្ទាប់មកយើងដាក់ជាមួយនឹងដែរមានដូចជាស្ពៃក្តោបជាមួយនឹងខ្ទឹមបារាំងបាយប៉ោះការ៉ុតអូខេហើយយើងលាយវាសព្វទៅស្ដីប្រិមិត្តអូខេមកបន្ទាប់ពីយើងមើលពីវិធីធ្វើរបស់វាហើយយើងមកភ្លក់ទាំងអស់គ្នាណានេះគឺជាញ៉ាំមីសួរដែលយើងបានធ្វើមិញអូខេមួយទំនងមែនតើនេះគឺបង្គាញ៉ាំទាំងអស់គ្នាណារសជាតិរបស់វាគឺជូរអែមហឹរមកល្មមអញមក
rút chiết bao nhiêu từ chiếc anh làm chàng nhận lụa của nó đấy em mongចាអរគុណសម្រាប់ការតាមដាននៅទស្សនាវីដេអូមួយនេះហើយកុំភ្លេចជួយចុច Subscribe ឲ្យនាងខ្ញុំផងចាអរគុណបាយបាយ